ាត់គ្នាចេញទៅកែភពទៅរបងគឺអន្តរជាតិមិត្តភាពកម្ពុជាថៃចូលឆ្នាំនេះយើងដាក់បានឈប់ហើយបាទទី1 round 1ស្អីចាំថ្ងៃនេះចូលឆ្នាំហ្នឹងតើបានមើលការវិភាគផងបាទយ៉ាងណាក៏រូបភាពនេះផ្ដាំផ្ញើទៅបងប្អូនទូទាំងប្រទេសធ្វើយ៉ាងម៉េចថាចូលរួមរក្សាឲ្យបាននៅអនាម័យលាងដៃឲ្យបានញឹកញាប់ជាមួយសាប៊ូនិងទឹកស្អាតបាទពេលដែលកាន់កន្លែងណាទីសាធារណៈកាន់របស់ណាប្រឡាក់សัตว์អីប្រឡាក់ហើយសូមលាងដៃឲ្យបានជាបន្តណាបាទពិសេសលាងដៃមុននឹងញ៉ាំអាហារត្រូវលាងដៃឲ្យបានស្អាតគ្រប់ពេលវេលាបាទអនាម័យគឺជាកត្តាចម្បងដើម្បីការពារគ្រប់បញ្ហាឥឡូវយើងទស្សនាសំបុនឆៃហើយជាមួយនឹងភេតងាមសអនុជានៈសំបណ្ឌិតបាទសំបណ្ឌិតច្រឡំសំបណ្ឌិតអ្នកប្រិយវិញយើងតើបាទបងប្អូនគាត់ថាមានស្រុកព្រះធាតទេបាទបាទគេដាក់ស្រុកព្រះធាតឯណាដល់ស្រុកព្រះធាតខ្ញុំអានតាមនឹងទេបាទជាស្រ័យព្រៃវិញអត់មានស្រុកព្រះធាតទេមានតែព្រះស្ដេចបាទបាទគេសរសេរព្រះធាតព្រះធាតតាមគេណាទស្សនិកជនបាទបាទសូមអធិស្ឋានយើងអធិប្បាយនេះក៏មិនដឹងថាកែយ៉ាងម៉េចបើមកអញ្ចឹងបាទបាទបាទសំបណ្ឌិតហាក់បីដូចជាលេងសើចជាមួយនឹងអភិតងាមតិចបាទសាជាថ្មីម្ដងទៀតសូមអធិស្ឋានដល់បងប្អូនខេត្តព្រៃវែងបាទយើងអានទៅតាមប្រវត្តិសង្ខេបរបស់គេគេដាក់ថាស្រុកប្រធានបាទស្រុកប្រធានតាមពិតព្រះស្ដេចទេព្រះស្ដេចទេថាគេថាព្រះស្ដេចទេឃុំប្រធាននឹងឬក៏យ៉ាងម៉េចដល់បងប្អូនឥឡូវយើងទុករឿងនឹងបានលើចុះចាំតិចចាំចុះទៅសួរព័ត៌មានគេល្បិតបាទបាទអានេះភេតងាមហាក់បីដូចជាឆេឆ្លាមួយទៀតបាទដេតបាទដេតសើចហើយក៏ចលោបាទកុំឲ្យទស្សនិកជនថាចេញមកហំវាយទៅហាវណាបាទចេញមកហំវាយក៏ហំដែរវាមានអីបាទសម្បត្តិនេះបបិសោត71ប្រគួតបាត់មុខយូរហើយបាទចង់72ឆ្នាំដែរតែព្រៃវែងយើងសើនេះណាថាព្រៃវែងមិនកើតអេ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 អានមានកវីគូតអេយូអេយូអានេះចាប់ជុំល្វើយល្វើយបីដែរឥឡូវបាត់នឹងបាទមានអីដល់ពេលអញ្ចឹងចាប់ជុំល្វើយល្វើយស្ងាត់ដែរតើបាទបាទមានម៉ែអើអាណាសវឹងស្រាទេថាកូរ៉ូណាសវឹងស្រាបាត់កាច់ទូលអូពុនដេតវាយក្តំវាយក្បាលពោះពេតងាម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 លេឡាពួយដៃជួយវ៉ាដេតពួយដៃជួយវ៉ាដេតអូយពួយដៃជិតឈើវិញវ៉ាដេតអូយបាទពួយដៃជួយសវ៉ាដេតពួយដៃជួយវ៉ាដេតបាទសោសោសោទៅឡើយវិញទៅឡើយទៅមិនរត់ដល់ហាពួយជើងមិនជើងពួយជើងវិញទៅថែរបស់ថៃពួយជើងកັບចាររបស់ថៃពួយជើងកັບចាររបស់ថៃអូយបាទហើយមែនបាទទឹកទី1ធ្វើបាបអ្នកអធិប្បាយហើយនេះធ្វើបាបហើយវ៉ាដេតចូលតាមវ័យពេតងាមបាទបាទពេតងាមចង់ងាមងាមមែនបាទចង់ងាមងាមដូចគ្នាសម្បត្តិដេតតាំងខំរៀងខ្លួនមួយជើងឆ្វេងបាទមួយជើងកាប់ចាររបស់ថៃគាត់ជើងក្រោមវ៉ាដេតចូលទឹកទី1ទី2បាទកុំភ្លេចត្រីខសញ្ញាមកុដមានរសជាតិឈ្ងុយឆ្ងាញ់ណាស់ត្រីខសញ្ញាមកុដមានរង្វាន់ទឹកប្រាក់10លានរៀល60រង្វាន់ម៉ូតូ Honda Dream 60គ្រឿងទូរស័ព្ទដៃ iPhone ក៏60រង្វាន់និងត្រីខសញ្ញាមកុដរាប់លានកំពុងលោកអ្នកគ្រាន់តែកុស Sticker ជាប់នឹងកំពុងត្រីខសញ្ញាមកុដរង្វាន់នឹងខ្លាយទៅជារបស់លោកទៅហើយកែងមួយប៉ោះបានឥឡូវទស្សនានេះម្ដងបាទវ៉ាន់ដេតបាត់មុខ72ឆ្នាំហើយទស្សនិកជនឥឡូវនេះគេបាទគឺគេបាទចេញមុខមាត់គេមកវិញហើយមកក្នុងសង្វៀនខារ៉ាបារបស់យើងបាទតែកដាប់ដៃអីនៅគឺមិនចាញ់ពីមុនប្រហែលទេឥឡូវភេទងាមចាប់ដើមងាមងាមដែរហើយមិនដែរជួបវ៉ាន់ដេតទេបាទភេទងាមនេះប្រហែលប្រកួតចុងក្រោយអាយ៉ា
អូយបាមកជើងកាប់ចាននេះចូលកញ្ចឹងកោបាន់ដេតប៉ុន្តែឌូលខ្លួនឯងបាន់ដេតអត់ទាន់អីទេអ្នកព្រៃវែងស្មោះបាទអ្នកព្រៃវែងឆ្វេងធ្វើពីដៃផ្ទួនពេតងាមនៅកលៀតសងវៀនរហូតហើយនេះបាទអត់ដែលស្គាល់វ៉ាន់ដេតវ៉ាន់ដេតអ្នកលេងក៏ដាប់ដៃថ្មដែរណាលេងសោចវ៉ាន់ដេតក៏ប្រយ័ត្នដែរពេតងាមនេះក៏អត់លុំលុំនេះកៃច្បាស់ច្បាស់ដែរណាពេតងាមនេះអាពេតងាមលប់ចាញ់ពុតសបោត្រឡប់ទឹកពីរបាទហើយចុងក្រោយនេះគេអូយមិនអីបដូរកែងគ្នាអើយវ៉ាន់ដេត1បាទដូចខ្ញុំនិយាយអញ្ចឹង3ពេតងាមនេះគេកៃច្បាស់ណាស់អូយបាទ7កែងបុកចូលដូចគ្នា8 9 10សប់គ្រប់បាត់ទៅហើយបាទនេះកែងបាទកែងបដូរគ្នាបាទអូយបាទពេញតែម្ដងបាទអូយបាទមកគុំស្គៀមបាទអានេះយើងបដូរក៏ប៉ុន្តែគេសគ្រប់ហើយបដូរជាមួយគ្នាគេចូលពេញជាងយើងបាទបាទដែលខ្ញុំនិយាយថាពេលងាមនេះកែងស្មាត់ណាស់ចូលសើបាទមកល្មោះប៉ុន្តែបាត់មកមិញចំគុំធ្ងៀមគឺថាដាច់ចកាគឺមកបាទអូយបាទពេញឲ្យឡង់តែម្ដងបាទ 100% បាទប្រភេទមួយបាទបាទសោកស្ដាយជាមួយសំបណ្ឌិតគ្រោះថ្នាក់បាត់ហើយគ្រោះថ្នាក់របស់ភេទងាមបាទពីនេះគឺថាបោះសិនជាបានមកទឹកទៀតខ្ញុំថាក៏ក្រៅហើយក្រៅតែម្ដងបាទបាទសោកស្ដាយចំពោះសំបណ្ឌិតមិនគួរណាផ្លត់បាទបាទផ្លត់ជំនឿដល់បច្ចេកទេសគុំធ្គៀមបាទរឹងត្បងហ่ะលេខសាយបន្តទេបាទគូទី1ទឹក1ឥឡូវដល់2គូអន្តរជាតិទឹក2ហ្នឹងទឹក2បងកូខៀវផេតងាមសអនុឆាឈ្នះកីឡាករបង្គោលក្រហមសឹមបណ្ឌិតដោយកីឡាករបង្គោលក្រហមសន្លប់នៅក្នុងទឹកទី2